មួយតោះគ្នាដែលកំពុងតែរៀបការឲ្យថ្មីថ្មោងមាន baby មានអូនទូចមួយខួបពីរខួបបីខួបធ្វើកម្មវិធីជូនគាត់ឬក៏មួយតោះគ្នាបាទត្រូវការរូបភាពដាក់នៅមុខរោងមុខថ្ងៃកម្មវិធីបាទជាមួយមួយតោះគ្នាអត់តរក studio បានទេទេបាទកុំភ្លេច1997 studio របស់យើងមួយមួយតោះគ្នាឃើញកៅអៅទេបាទកៅអៅទាំងអស់នេះយើងធ្វើការ free ជូនមួយមួយតោះគ្នាសម្រាប់ធ្វើការថតសម្រាប់មួយមួយតោះគ្នាដែលអត់ចង់ចំណាយច្រើនបាទអត់ចង់ចំណាយលុយទិញកៅអៅអត់ចង់ចំណាយលុយបាទរៀបចំខ្លួនអីមកតាខ្លួនក៏អាចធ្វើការថតបានដែរមួយមួយតោះគ្នាអញ្ចឹង recommend មែនតើមកសម្រាប់ម៉ាមីបាទដែលមានគ្រួសារថ្មីថ្មោងទៅធ្វើការរៀបការបាទដូចជាផ្ទះអីចឹងរៀបឡើងផ្ទះផ្ទះទលាយអត់មានរូបភាពដាក់ផ្ទះតាំងសាសាទេចង់ថតជាលក្ខគ្រួសារឬក៏ថតបងប្អូនថតប៉ាម៉ាក់ដែលគាត់ចាស់ចាស់ហើយចង់មានរូបអាម៉ាសុំជុំគ្នាបាទជាលក្ខណៈគ្រួសារហ្នឹងបាទកុំភ្លេចតែឃើញតាមក្រុមការងារបងប្អូននៅកម្មវិធីរបស់យើងឥឡូវនេះក្នុងកញ្ចប់មានជាមួយនឹងការថែមជូនជាមួយនឹងការ free ផាត់មកធ្វើសក់បន្ថែមទៀតអញ្ចឹងងាយស្រួលមួយមួយកាន់តែចំណាយតិចហើយសម្រាប់មួយមួយតគ្នាដែលចង់បានជាមួយព័ត៌មានបន្ថែមកុំភ្លេច inbox មក page ឥឡូវនេះបានមួយមួយគឺភ្ញៀវពេញពេញរហូតមកដោយសារតែក្រុមការងារផាត់មុខស្អាតហើយការថតនេះក៏បាក់ថ្លា skin ក៏ស្អាតទៀតមួយមួយតគ្នាអញ្ចឹង recommend មែនតើហ្មងសម្រាប់មួយមួយតគ្នាចង់ថតជាលក្ខណៈគ្រួសារឬក៏ថតជាលក្ខណៈអូនអូនទូចទូចបាទ baby មកខូបពីខូបបាទអញ្ជើញមកបងប្អូននៅកម្ម positive របស់យើងទាំងអស់គ្នា។